បងប្អូនពិតជាឆ្ងល់ហើយខ្ញុំបកពងទាហើយប្រពន្ធខ្ញុំហាន់សាច់បន្តិចទៀតនេះនឹងលេចចេញជារូបរាងម្ហូបមួយមុខដែលបងប្អូនមិនធ្លាប់ស្គាល់ពិតជាឆ្ងាញ់មែនទែនម្ហូបនេះ បងប្អូនចាំទាយមើលនេះមានសាច់ជ្រូកមានពងទាស្ងោរហើយមាននេះអានេះទឹកសោសទឹកសោសដែលលាយរួចហើយមានលាយអំពិលទុំប្រេងខ្យងទឹកត្រីទឹកស៊ីអ៊ីវជាមួយនឹងគ្រឿងទេសប៊ីចេងស្ករអីចឹងណានឹងយើងលាយឲ្យស្រាច់ចឹងហ្មងតើជាម្ហូបអីទៅណ សំខាន់មានពងទាមានសាច់ជ្រូក3ជាន់ទៀតនេះ ហ្នឹង ចាតិចទៀតបងប្អូននឹងបានឃើញដំណើរការនៃការធ្វើម្ហូបនេះហើយចាប់ផ្ដើមហើយបងប្អូនជាមួយនឹងមុខម្ហូបរបស់យើងឥឡូវនេះខ្លាញ់របស់យើងក្តៅហើយយើងចាប់ផ្ដើមបំពងពងទាស្ងោរអូយ៉ាអីយខ្ទៀតវ៉ាវពងទាស្ងោរដែលបកមុនហ្នឹងបងប្អូនយើងហាន់វាជាចំណិតចំណិតចឹងទៅហើយយើងចាក់វាបំពងឲ្យឡើងស្រួយអីចឹងណា អូហូយឈ្ងុយដល់ហើយអូន ចាឡើងស្រួយឡើងក្រហម អង្គុយហិតក្លិនដូចឆ្អែតហ្មងទៅ ពងទារបស់យើងបានក្រៀមល្អហើយយើងដួសចេញហើយយើងប្រើខ្ទះដដែលហ្នឹងរំលីងខ្ទឹមទៅយើងឆាសាច់ជ្រូកបីជាន់របស់យើងចង់អស់ខ្លាញ់ពងទាខ្ញុំអត់សូវហ៊ានដាក់ឲ្យវាក្រហមយូរទេព្រោះខ្ញុំមើលអត់ឃើញពណ៌សម្បុរណាមិនដឹងថាវាក្រហមឬមិនក្រហមអញ្ចឹងមើលតែរាងក្រៀមអីចឹងទៅយើងចាប់ផ្ដើមដួសឥឡូវដាក់សាច់ជ្រូករបស់យើងចូល ឥឡូវនេះយើងឆាសាច់ជ្រូករបស់យើងឆ្អិនល្មមហើយយើងចាប់ផ្ដើមចាក់ទឹកសោសរបស់យើងចូលទឹកអំពិលទុំវ៉ាវវ៉ាវក្លិនឡើងឈ្ងុយហឹមក្លិនឡើងឈ្ងុយហ្មងនេះម្ហូបនេះម្ហូបអត់សូវចំណាយថវិកាមែនទេព្រោះអស់ម្ហូបញ៉ាំហ្មងសាច់ជ្រូក3ជាន់ ឆ្អិនណាស់នោះ ចិត្តអីឈ្ងុយនៅចា ហឹមឈ្ងុយណាស់ ជុក3ជាន់សល់បងប្អូនអើយពី3ដុំពងទាសល់3គ្រាប់ឆ្នៃបដ ாய் ឆ្អែតបាត់ហើយ ហឹម គ្រាន់តែហិតក្លិន ណាពងទាមិញរាវរោមឃើញនេះតោះមកយើងចាក់ពងទារបស់យើងដែលបានបំពងហើយនឹងចូលទៅច្បល់ អូឈ្ងុយណាស់ ច្បល់ចូលជាមួយនឹងសាច់ជ្រូករបស់យើងឲ្យសព្វគ្រឿងក្រៅជាមួយនឹងទឹកអំពិលទុំដឹងមើលទៅគួរឲ្យឆ្ងាញ់អត់ទេណាបងប្អូនអើយមើលមិនឃើញទេនេះចុងភៅនេះដឹងតែញ៉ាំទៅឆ្ងាញ់ហិតទៅឈ្ងុយតែប៉ុណ្ណឹងតែហ្វៀមកូនគេហ្នឹងហើយយើងថ្ងៃហ្នឹងគេងក្រោមគេងក្រោមមួយម៉ាក់បាច់គេងមួយប៉ាទេប៉ាហ្នឹងស្ដារក្រក់ដាក់ម៉ាក់គ្រាន់តែម៉ាក់ស៊ូតិចសោះស៊ូតិចតិចសោះឆ្លើយស្លុតឡើងខ្លាំងស្អប់ហ៎មនុស្សចង់អីណោះគេងមួយម៉ាក់ណាកូនណោះ តោះទៅគេលើក្រេ អត់ទេគេងអូនគេងមួយកូនអូនគេងមួយកូន តោះទៅលឿន គេងមួយកូនហើយ គេហ្នឹងអត់ល្អទេនៅលើឥដ្ឋក្រូហ្នឹង អត់ទេមានកតេលស្នោហើយ តើកូនទៅលើក្រេអត់កូនឯងឬក៏ចង់គេនៅហ្នឹង ក្លាប់ទៀតហើយ ទៅ គេងគេងមួយម៉ាក់ណាកូន ប្តីសំទោសទៅតើគេអត់លើក្រេអត់ អត់ទេគេងមួយកូនបានហើយម៉ែគេងលើកពុកតែឯងទៅ ឥឡូវចឹងបង3 អត់ទេ មិនដឹងថា3មួយណាមុនទៀតណា បាច់បី កូនទៅអត់ណែចឹងប៉ា3ម៉ាក់ទៅមុនហ្មងកូនឯងនៅហ្នឹងសិនណា អូយដល់បីអីទៅញ៉ាំញ៉ៃអូយអូយអូយញ៉ាំញ៉ៃចឹងស្អប់ចង់ចង់មកញ៉ាំញ៉ៃមួយគេ កូនតោះមកកូនតោះគេលើក្រេកូនណោះគេលើក្រេកុំគេហ្នឹងកូន ធ្វើឲ្យគេខឹងមកធ្វើញ៉ៃញ៉ៃដាក់គេ គេនៅក្បែរម៉ាក់កូននេះគេក្បែរម៉ាក់ មកកូនមក ក្បែរម៉ាក់កូន មកចឹងយើងគេងយើងដាក់ខ្នែអប់កណ្ដាលណាកូនណ គេហ្នឹងកូន កន្លាប់ទៀតកូនម៉ាក់